នេះជាឱកាសសម្រាប់បងប្អូនហើយដែលចង់បង្កើតប្រាក់ចំណូលបន្ថែមដោយស្វ័យប្រវត្តិទោះបងប្អូនធ្វើការងាររដ្ឋធ្វើការឯកជនឬក៏ជាបុគ្គលិកខាងណាដែលរវល់រកប្រាក់ចំណូលបន្ថែមអត់បានណានេះជាទូលក់ទឹកជាជំរើសដ៏ល្អសម្រាប់បងប្អូនព្រោះទូនេះគឺដំណើរការ auto ទាំងអស់ដោយបងប្អូនឃើញអញ្ចឹងអ្នកមកទិញគឺគាត់មានកដុងទឹកខ្លួនឯងយកមកដាក់ខ្លួនឯងញាត់លុយចូលហើយចុចយកទឹកខ្លួនឯងហើយទូនេះត្រូវភ្លៀងត្រូវខ្យល់ត្រូវកម្ដៅនៅខាងមុខផ្ទះឯងគឺអត់មានបញ្ហាទេហើយជាពិសេសបងប្អូនដែលបានទិញទូនេះដាក់គឺជួយបងប្អូនខ្មែរយើងទាំងអស់គ្នាហើយដែលបានថាជួយព្រោះទឹកនេះគឺលក់1លីត្រត្រឹមតែ100ទេអញ្ចឹង100គឺកាត់បន្ថយចំណាយលើការញ៉ាំទឹកបងប្អូនខ្មែរយើងបានច្រើនណាស់ហើយទី2គឺជួយលើកតម្កើងប្រាក់រៀលខ្មែរលុយ100ដែលបងប្អូនគិតថាចាយអត់បានណាអញ្ចឹងទូទឹកនេះគឺទទួលលុយ100លុយ100គឺបានទឹក1លីត្រញ៉ាំដូច្នេះបងប្អូនដែលនៅក្បែរទីប្រជុំជនសាលារៀនមន្ទីរពេទ្យរោងចក្រកន្លែងណាដែលមានមនុស្សចេញចូលច្រើនបងប្អូនអាចបង្កើតប្រាក់ចំណូលបានដោយស្វ័យប្រវត្តិមិនប្រើកម្លាំងមនុស្សទេគឺចាំតែប្រមូលលុយជាការស្រេចបាទអរគុណច្រើនបងប្អូន។